ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសយើងមកធ្វើវីដេអូទៀតហើយសម្រាប់ថ្ងៃស្អែកយើងត្រៀមពីថ្ងៃនេះចាសគឺថ្ងៃស្អែកគឺជាខែមមែដដែលត្រូវអត់បងប្អូនស្អែកហ្នឹងគឺខែមមែហើយមមែគឺមានចាសមាសដកនៅខាងលើហើយថ្ងៃស្អែកហ្នឹងផងដែរគឺថ្ងៃឆ្លូវចូលទៅដល់ខែមមែហើយអញ្ចឹងបងប្អូនណាដែលមានឆ្លូវនៅក្នុងតួថ្ងៃតួខែតួម៉ោងឬមកក៏មានមមែនៅក្នុងតួថ្ងៃតួម៉ោងចាស្អែកហ្នឹងគឺឆ្លូវឆុងមមែមមែឆុងឆ្លូវឆុងទៅវិញទៅមកចាអញ្ចឹងបើសិនជាបងប្អូនមានមមែនៅក្នុងតួថ្ងៃតួខែតួឆ្នាំតួម៉ោងបងប្អូនមានឆ្លូវក្នុងតួថ្ងៃតួខែតួម៉ោងស្អែកហ្នឹងញ៉ែញ៉ៃបន្តិចចាដោយសារអីខែហ្នឹងមមែមកឆុងឆ្លូវដល់ពេលថ្ងៃនេះថ្ងៃឆ្លូវវាទៅឆុងមមែអញ្ចឹងវិញចាវាប្រជាប្រដៅអញ្ចឹងឥឡូវខ្ញុំនិយាយប្រាប់បងប្អូនសិនបងប្អូនណាមានមមែនៅក្នុងតួថ្ងៃតួខែតួម៉ោងតួឆ្នាំឆ្លូវវាទៅឆុងមមែហើយហើយស្អែកហ្នឹងគឺភ្លើងដកចោលចូលមកអញ្ចឹងវាទៅឆុងអស់មានដកនៅក្នុងមមែនៅក្នុងខែហ្នឹងដែលចូលមកហ្នឹងចាអញ្ចឹងនៅក្នុងថ្ងៃស្អែកបើសិនបងប្អូនខ្ញុំនិយាយឆ្លូវឆុងមមែសិនណាស្អែកបើសិនបងប្អូនមានមមែនៅក្នុងឆ្នាំប្រយ័ត្នឈឺក្បាលប្រយ័ត្នការធ្វើដំណើរផ្លេចមួកការពារប្រយ័ត្នមានបញ្ហាអីមានមួកទៅវាអាចថែជួយយើងបានច្រើនដែរចាស់ហើយក៏ប្រយ័ត្នសម្ដីដែរដោយសារគូក្បាលយើងការគិតការពិចារណាការទង្វើធ្វើចេញទៅវាតកតងជាមួយនឹងចាស់គូក្បាលនឹងឯងនិយាយអត់សូវដឹងអីខុសខុសប្រធានបទអីត្រូវគេស្ដីឲ្យមិនថាធ្វើការតូចធំនៅក្នុងរវងគ្រួសារម៉ែឪបងប្អូនអីទេយើងនិយាយអត់បានគិតហ្នឹងគឺប្រកបជាមានបញ្ហាដោយសារការគិតការពិចារណារបស់យើងហើយវាចាញ់ជាទង្វើជាផ្លូវមាត់ឲ្យយើងចាញ់ទៅចា៎បើបងប្អូនមានមមែនៅក្នុងខែយើងឆ្លូវទៅឆុងមមែហើយអាមមែយើងឆុងយើងមកធួតទៀតណាអញ្ចឹងយើងមានបញ្ហាខ្លាំងមែនតែនស្អែកហ្នឹងបើសិនបងប្អូនមានមមែនៅក្នុងខែយើងប្រយ័ត្នណាកលែងគេស្វានគេដំកលែងគេរឬមួយក៏កលែងហ្វ្រីភ្លើងអីមិនគួរទៅក្បែរទេចាខ្លាចវាឆក់ខ្លាចវាមានបញ្ហាអីប៉ះពាល់ដល់បេះដូងរបស់យើងវាអាចស្ទះកាំងបេះដូងអីអញ្ចឹងឬមួយក៏ស្ទះសាកាំងសរសៃឈាមអីអញ្ចឹងចាហើយចំពោះបងប្អូនដែលមានមមែនៅក្នុងថ្ងៃថ្ងៃកើតអញ្ចឹងបងប្អូនប្រយ័ត្នសម្ដីជាមួយនឹងសង្សារឬមួយក៏ប្តីប្រពន្ធចាឬមួយក៏ខ្លួនយើងផ្ទាល់ប្រយ័ត្នញ៉ាំចំណីអាហារប៉ះពាល់ដល់សុខភាពរបស់យើងតែម្ដងគឺរាងកាយរបស់យើងនឹងតែម្ដងផ្នែកពោះពោះវៀនតូចពោះវៀនធំរបស់យើងអីនឹងចាគឺយើងប្រយ័ត្នទៅណាចាហើយក៏ប្រយ័ត្នលុយផងដែរព្រោះកន្លែងហ្នឹងគឺជាកន្លែងចាកន្លែងសំខាន់សម្រាប់ខ្លួនយើងតែម្ដងគឺវត្តមានខ្លួនយើងគឺនៅកន្លែងលើថ្ងៃកើតហ្នឹងឯងចាមិនថាប្តីមិនថាសុខភាពមិនថាលុយមិនថាកាក់អីទេចាអញ្ចឹងបើបងប្អូនមានមមែនៅក្នុងតួម៉ោងអញ្ចឹងយើងប្រយ័ត្នក្នុងការធ្វើដំណើរកូនស្រីរបស់យើងប្រយ័ត្នក្នុងការធ្វើដំណើរទីចិត្តទីឆ្ងាយរបស់គាត់ទៅចាប្រាប់គាត់ផងប្រយ័ត្នខិចដៃខិចជើងឬក៏មានបញ្ហាធំបបាក់ក្នុងការដោះស្រាយអីអញ្ចឹងណាចាហើយចំពោះបងប្អូនដែលមានដៃដកនៅក្នុងតរាងស្អែកនេះគឺយើងប្រយ័ត្នបើសិនបងប្អូនមាននៅលើឆ្នាំអញ្ចឹងយើងប្រយ័ត្នផ្ទៃមុខរបស់យើងបើបងប្អូនមានលើខែអញ្ចឹងយើងចាប្រយ័ត្នសុខភាពផ្នែកដៃរបស់យើងឬមួយក៏កំពុងកអីរបស់យើងអញ្ចឹងទៅចាបើសិនជាយើងមានតួខ្លួនជាមាសដកអញ្ចឹងស្អែកនឹងយើងប្រយ័ត្នរងសម្ពាធពីអ្នកមានអំណាចឬមួយក៏ប្តីសង្សាររបស់យើងឬមួយក៏យើងមានការឈឺស្កាត់អញ្ចឹងដោយសារតាក់តងជាមួយនឹងខ្លួនយើងតែម្ដងអញ្ចឹងយើងអាចថាឈឺមុខឈឺមាត់ឬមួយក៏ឈឺក្រពះពោះវៀនឬមួយក៏ដូចថាយើងខ្សោយយើងឈឺអញ្ចឹងណាធ្វើឲ្យមានបញ្ហាចាហើយបើសិនបងប្អូនមានមាសដកនៅក្នុងម៉ោងអញ្ចឹងយើងប្រយ័ត្នបរិវារប្រុសស្រីរបស់យើងឲ្យគាត់ធ្វើដំណើរឲ្យប្រយ័ត្នពាក់មួកការពារអីទាំងកូនស្រីទាំងកូនប្រុសហ្នឹងណាហើយការធ្វើដំណើរសូមឲ្យគ្រប់
ផ្លូវច្បាប់ចរាចរណ៍មើលឆ្វេងមើលស្ដាំមុននឹងបត់ឆ្វេងបត់ស្ដាំងាកមើលសពបែបយ៉ាងអញ្ចឹងទៅប្រយ័ត្នមានបញ្ហាហើយកុំហើយបើសិនជាបងប្អូនមានមមែហើយមានមាដកនៅខាងលើចាអញ្ចឹងរកការស្វាន់ដំកុំទៅក្បែរអីមានបញ្ហារុះរើអីវាដំអីកុំទៅក្បែរឬមើលក៏ដូចថាធានដំណើរចិត្តឆ្ងាយបើសិនជាយើងអាចខានបានក៏ខានទៅប៉ុន្តែអ្វីដែលសំខាន់គឺបងប្អូនដែលកើតថ្ងៃឆ្លូវហើយមានភ្លើងដកនៅខាងលើហើយយើងអត់ត្រូវជាមួយនឹងធាតុភ្លើងនិងធាតុដីទៀតនៅក្នុងស្អែកហ្នឹងគឺយើងមានបញ្ហាចាបញ្ហាយើងគួរថ្នាក់ដល់អាយុជីវិតយើងដែរបើសិនជាយើងមានទូខ្លួនយើងភ្លើងដកយើងមានឆ្លូវនៅក្នុងតារាងអញ្ចឹងស្អែកហ្នឹងគឺយើងប្រយ័ត្នសុខភាពរបស់យើងហើយប្រយ័ត្នក្នុងការធ្វើដំណើរទីចិត្តទីឆ្ងាយរបស់យើងចាហើយមួយទៀតស្អែកហ្នឹងគឺឆ្លូវចុងមួយម៉ែហើយមួយម៉ែហ្នឹងវាឆុងឆ្លូវស្រាប់ហើយអញ្ចឹងបញ្ហាធំពីរអ្នកហ្នឹងគឺប្រយ័ត្នប្រយែងដែលខ្លួនឯងណាចាហើយអ្នកឆុងបន្ទាប់ទៀតនៅក្នុងថ្ងៃស្អែកគឺមានចោហើយនឹងមានរោងចាប្រយ័ត្នមានការភ័ន្តច្រឡំគេនិយាយណោះខ្លួនឯងរើសដាក់ខ្លួនឬមួយក៏យ៉ាងម៉េចចឹងណាគេហៅថាការភ័ន្តច្រឡំយល់ច្រឡំដែលប្រការណាមួយអត់បានព្រៀងទុកវាធ្វើឲ្យឈឺចិត្តឈឺចាប់ដោះស្រាយមិនបានយូរខែយូរឆ្នាំជាងអាចឆុង6ទៀតចាហើយសម្រាប់ស្អែកហ្នឹងបងប្អូនដែលហែងគឺមានអ្នកដែលត្រូវជាមួយធាតុភ្លើងនិងធាតុដីហើយដូចថាហែងពកដាហ្នឹងគឺមានចាគឺមានម្សាញ់ហើយនិងរកាដែលហែងពកដាណាចាចាំបន្តមកទៀតហ្នឹងអ្វីដែលសំខាន់គឺបងប្អូនដែលមានតួខ្លួនមាសចាមាសដកតួខ្លួនភ្លើងដកគឺប្រយ័ត្ននៅក្នុងថ្ងៃស្អែកហ្នឹងហើយបើមានឆ្លូវហើយនឹងមួយម៉ែនៅក្នុងតារាងក៏ប្រយ័ត្នដែរប្រយ័ត្នតែមួយថ្ងៃហ្នឹងទៅអត់អីទេស្អែកគឺផុតហើយដល់អ្នកផ្សេងវិញហើយអញ្ចឹងបដូរវេនគ្នាម្ដងម្នាក់ចាអញ្ចឹងសូមបងប្អូនបងប្អូនដូចថាញ៉ាំចំណីអាហារការនិយាយស្ដីការកិច្ចការងារធ្វើការឲ្យមកចាត់ប្រុងប្រយ័ត្នដំណើរទីចិត្តទីឆ្ងាយប្រកបដោយសុវត្ថិភាពសុភមង្គលចាមើលឆ្វេងមើលស្ដាំឲ្យកុំភ្លេចភាពស្មោះត្រង់នៅក្នុងខ្លួនពេលខ្លះភាពស្មោះត្រង់យើងធ្វើឲ្យទេវតាឬមួយក៏វត្ថុស័ក្តិសិទ្ធិតាមថែរក្សាគឺបងវារាល់បញ្ហាបងវាងគ្រោះឲ្យយើងបានផងដែរដោយសេចក្តីល្អយើងរំភើបទៅដល់ព្រះធរណីឬមួយក៏មេឃធាចាឬមួយក៏វត្ថុស័ក្តិសិទ្ធិអញ្ចឹងក៏គេអាចបញ្ជាក៏គេអាចបញ្ជាបញ្ហានឹងឲ្យយើងដែរអញ្ចឹងណាចាគឺអាចរំភើបដល់ព្រះទេវតាវត្ថុស័ក្តិសិទ្ធិមេដីជួយគុំគ្រងថែរក្សាយើងដោយសេចក្តីល្អដោយភាពមេត្តាធម៌គុណធម៌ចេះចែករំលែកចេះដាក់ទានចេះផ្សាងនៅកុសលផលបុណ្យទៅដល់មនុស្សជុំវិញខ្លួនចាអត់មានអីការពារយើងជាអាក្រក់ខ្លាំងជាងកុសលផលបុណ្យទេគឺអាចបញ្ជាបាននៅអ្វីដែលយើងមិនបានដឹងចាអញ្ចឹងសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អមានសំណាងល្អមានសុភមង្គលចាសុខសប្បាយរយៈពេលពេញ24ម៉ោងចាជម្រាបលាអរគុណនឹងជួបគ្នានៅថ្ងៃស្អែកបន្តទៀត